បងប្អូនទាំងអស់គ្នាមាននៅចាំអត់នៅឆ្នាំ2008ប្រទេសរបស់យើងធ្លាប់មានសង្គ្រាមប្រដាប់អាវុធជាមួយប្រទេសថៃនៅប្រាសាទព្រះវិហារចំនួនព្រំដែនកម្ពុជាថៃបានចាប់ផ្ដើមនៅក្នុងខែមិថុនាឆ្នាំ2008ដែលជាជុំចុងក្រោយនៃចំនួនដ៏យូរមួយសតវត្សរវាងប្រទេសកម្ពុជានិងប្រទេសថៃដែលពាក់ព័ន្ធនឹងតំបន់ជុំវិញប្រាសាទព្រះវិហារសតវត្សទី11នៅតំបន់ភ្នំដងរែកចន្លោះស្រុកចំខ្សាននៅខេត្តព្រះវិហារនៃភាគខាងជើងនៃប្រទេសកម្ពុជានិងស្រុកកន្ទ្រាលៈក្នុងខេត្តស៊ីសាកេតនៃភាគឦសាននៃប្រទេសថៃប្រកបចំនួនដណ្ដីចំនួនតំបន់ដែលមានទំហំ 4.6 គីឡូម៉ែត្រការ៉េនៅជុំវិញប្រាសាទព្រះវិហារគឺជាតំបន់ដែលទាំងកម្ពុជានិងថៃបានអះអាងជាដណ្ដីរបស់ខ្លួនកម្ពុជាផ្អែកលើការសម្រេចរបស់ ICJ នៅឆ្នាំ1962ដែលបានផ្ដល់ប្រាសាទព្រះវិហារជាអចិន្ត្រៃយ៍ទៅកម្ពុជាថៃអះអាងថាតំបន់ជុំវិញប្រាសាទជាដណ្ដីរបស់ខ្លួនការចុះបញ្ជីប្រាសាទជាបេតិកភណ្ឌពិភពលោកនៅថ្ងៃទី7កក្កដាឆ្នាំ2008អង្គការ UNESCO បានចុះបញ្ជីប្រាសាទព្រះវិហារជាបេតិកភណ្ឌពិភពលោកដែលផ្អែកលើដីធ្លីនៅក្នុងសិទ្ធិគ្រប់គ្រងរបស់កម្ពុជាថៃបានបដិសេធការចុះបញ្ជីនេះដោយអះអាងថាតំបន់នោះប្រើផែនទីដែលមិនត្រឹមត្រូវការចុះបញ្ជីនេះបានក្លាយជាមូលហេតុដ៏ធំក្នុងការបង្ការប្រយុទ្ធយោងតាមឯកអគ្គរដ្ឋទូតខ្មែរប្រចាំអង្គការសហប្រជាជាតិចំនួនថ្មីបំផុតបានចាប់ផ្ដើមនៅថ្ងៃទី15ខែកក្កដាឆ្នាំ2008នៅពេលដែលទាហានថៃប្រហែល50នាក់បានផ្លាស់ទីលំនៅចូលទៅក្នុងបរិវេណវត្តកែវសខាគិរីស្វាដែលអះអាងថាស្ថិតនៅក្នុងទឹកដីកម្ពុជាប្រហែល300ម៉ែត្រពីប្រាសាទព្រះវិហារបញ្ជានោះបងបណ្ដោះវាយខែតុលាខ្ញុំបញ្ជាសកម្មភាពនៅវារ៉ាន់ទីដោយអាមេរិកបញ្ជាវាយរៈដូចគ្នាកងទ័ពនៃប្រទេសកម្ពុជានិងប្រទេសថៃបានបើកការប្រយុទ្ធគ្នាជាទ្រង់ទ្រាយធំលើកដំបូងនៅម៉ោងប្រមាណជាង3:00រសៀលថ្ងៃសុក្រដែលជាជំនួបព្រំដែនតានដឹងជាមួយគ្នាអស់រយៈពេលជាង3ឆ្នាំមកនេះប្រទេសថៃអះអាងថាការបោះបង្គោលព្រំដែនមិនទាន់ត្រូវបានបញ្ចប់សម្រាប់ផ្នែកខាងក្រៅនៃតំបន់ដែននៅជាប់នឹងប្រាសាទដែលត្រូវបានវិនិច្ឆ័យថាជារបស់កម្ពុជាដោយសេចក្តីសម្រេចពី9-3របស់តុលាការយុត្តិធម៌អន្តរជាតិ ICJ ក្នុងឆ្នាំ1962នៅខែសីហាឆ្នាំ2008ឌីវីតបានពង្រីកដល់ប្រាសាទតាមមុនសតវត្សទី13ចម្ងាយ153គីឡូម៉ែត្រ95ម៉ៃខាងលិចប្រាសាទព្រះវិហារដែលកម្ពុជាបានចាប់ប្រកាន់កងទ័ពថៃថាការកាន់កាប់ប្រាសាទដែលខ្លួនអះអាងថាស្ថិតនៅលើដីកម្ពុជាក្រសួងការបរទេសថៃបានបដិសេធថាទាហានណាមួយមិនបានផ្លាស់ទីចូលទៅក្នុងតំបន់នោះរហូតដល់មនុស្សជាច្រើនអ្នកបានស្លាប់នៅក្នុងការជួបប្រជុំគ្នាក្នុងខែមេសាឆ្នាំ2011កិច្ចព្រមព្រៀងមួយត្រូវបានឈានដល់ក្នុងខែធ្នូឆ្នាំ2011ដើម្បីដកកងទ័ពចេញពីតំបន់ចំនួននៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2013តុលាការ ICJ បានប្រកាសក្នុងការសម្រេចចិត្តជាឯកច្ឆន្ទថាសាលក្រមឆ្នាំ1962របស់ ICJ បានប្រគល់ប្រាសាទព្រះវិហារទាំងអស់ឲ្យកម្ពុជាហើយថាប្រទេសថៃមានកាតព្វកិច្ចដកទ័ពប៉ូលីសឬឆ្នាំថៃដែលចូលជើងនៅក្នុងតំបន់នោះទោះជាយ៉ាងណាក៏ដោយខ្លួនបានច្រានចោលការលើកឡើងរបស់កម្ពុជាដែលថាសាលក្រមបានប្រគល់ភ្នំត្រពាំង3គីឡូម៉ែត្រភាគពីយប់នៃប្រាសាទដល់កម្ពុជាដោយបានរកឃើញថាខ្លួនមិនបានកាត់សេចក្តីលើអធិបតេយ្យភាពលើភ្នំនោះទេយោងតាមក្រមមន្ត្រីកម្ពុជាបានឲ្យដឹងថាការបាញ់គ្នានៃកងទ័ពសត្រូវនិងកងទ័ពកម្ពុជាបានកើតឡើង4លើកលើកទី1នៅថ្ងៃ15ដុល្លារ2008លើកទី2គឺនៅថ្ងៃ3មេសាឆ្នាំ2009និងលើកទី3នៅថ្ងៃ22មករាដល់ថ្ងៃ7កុម្ភៈ2011ហើយចុងក្រោយកើតឡើងនៅថ្ងៃ22ដល់ថ្ងៃ28មេសាឆ្នាំ2011ក្រមមន្ត្រីរដ្ឋាភិបាលខ្មែរនិងមន្ត្រីយោធាខ្មែរបានអះអាងថាការប្រយុទ្ធគ្នារយៈពេលជាង2ម៉ោងនេះភាគីទាំងសងខាងបានប្រើកាំភ្លើងផ្លោងនិងកាំជ្រួចវងធុន BM21ក៏ប៉ុន្តែភាគីចំនួនបានចោទប្រកាន់គ្នាទៅវិញទៅមកអំពីការបង្កហេតុការប្រយុទ្ធនេះបានបណ្ដាលឲ្យមានមនុស្សស្លាប់និងរបួសទាំងពីប្រទេសហើយជំនះប្រជាជនរាប់4នាក់ចេញពីតំបន់ចំនួនវត្តកៅសខាគិរីស្វរៈនិងប្រាសាទព្រះវិហារដោយចំណាយរបស់ខ្មែរបានទទួលរងគ្រាប់កាំភ្លើងធំរបស់ថៃហើយបានបណ្ដាលឲ្យមានការខូចខាតមួយចំនួនបន្ទាប់ពីប្រទេសថៃបានជំទាស់ទៅនឹងការដាក់ប្រាសាទព្រះវិហាររបស់ខ្មែរជាបេតិកភណ្ឌពិភពលោកមិនបានសម្រេចនេះគឺជាការប៉ះទង្គិចគ្នាដោយប្រដាប់អាវុធជាលើកទី4បន្ទាប់ពីការប៉ះទង្គិចគ្នារយៈពេលខ្លីៗកាលពី3លើកមុនការប្រយុទ្ធគ្នាលើកនេះធ្វើឡើងដំណើរគ្នានឹងពេលដែលរដ្ឋមន្ត្រីការបរទេសកម្ពុជានិងថៃបានអង្គុយប្រជុំជាមួយគ្នានៅក្នុងខេត្តសៀមរាបដើម្បីជជែកគ្នាអំពីសហប្រតិបត្តិការទ្វេភាគីលោកឧបនាយករដ្ឋមន្ត្រីខ្មែរហៅណាំហុងបានប្រាប់អ្នករាយការណ៍ព័ត៌មាននៅនេះថាប្រទេសថៃបានបាញ់ប្លង់ចូលមកជ្រឿននៅក្នុងទឹកដីរបស់ប្រទេសកម្ពុជាហើយកម្ពុជានឹងប្តឹងទៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិយ៉ាងយូរបំផុតនៅថ្ងៃសៅរ៍ស្អែកនេះកាលពីដើមសប្តាហ៍នេះប្រទេសទាំងពីរបានសម្រេចថ្មិញដាក់គ្នាដោយមិនខ្លាចនានាអំពីការបើកសង្គ្រាមវាយប្រហារគ្នាទៅវិញទៅមកនោះទេ
ตัวเลขในการสลับบัตรบงชีวิตบงหานทากองตบไทยหนึ่งกัมพูชีมีระบุหนึ่งสลับมูจำนวนกอบนแต่เกตเนื้อมันตอนดังจำนวนเป็นประกอบในลายหาเตประหอมได้จุดติตังทัดเนื้อขนมได้ระบบไทยตัวมุกหนึ่งประสาทเปรวิเฮียบ้านตัวโรงกาโคขาดจำในแอค้างเพกี้กองตบกัมพูชีตระเกรุมเปิงถาบ้านตัวโรงกรุ๊โดยคเนกอการจอจาวทาพิบาทเวพิกิบันกับมินกรอยกับปักตังเกตรัฐาพิบากัมพูชีหนึ่งไทยบ้านจุบจมคเนียดำใบสไฟโนกดำนอสไร้สันติเพียบประเทศแต่งปีบานปรมเปรี้ยงเลิกกาบินจับกาปักตังเกตดาวปราการจอจาจำลูกองค์การสหประชาชาติบานสนาสมอพิกี้แต่งปีบรรจุสกรรมเพียบประยุทธ์ในโรวิธีนการดอสไร้ตามสันติวิธีการปรมเปรี้ยงดอกโยเทียกรอยสันติเนียสันติเพียบกองกำลังโยเทียในประเทศแต่งปีบานปรมเปรี้ยงดอกคลุนเจนปีดำบันจุมลูจิบันดออาซัมในชนำปีปอนดับใบตุลาการยุติโทอันตรจิตบานสมรัฐาดันได้จุมวิ่งประสาทประวิเฮียคือจีกรรมสิทธิ์ระบบกัมพูชี